ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃច័ន្ទ14រោចខែបុស្សឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី15ខែមករាគ្រិស្តសករាជ2018ជាដំបូងនេះសូមអញ្ជើញលោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃលោកហ៊ុនសែនអះអាងថាលោកនឹងអភិវឌ្ឍសេដ្ឋកិច្ចឲ្យកាន់តែរឹងមាំខណៈការបោះឆ្នោតសកលខិតជិតចូលមកដល់លោកសំរងស៊ីបកស្រាយពីគោលបំណងនៃការបង្កើតចលនាសង្គ្រោះជាតិអញ្ញាធរខណ្ឌ7មករារៀបរៀងពលរដ្ឋបរិយកលាមិនឲ្យទៅផ្ទះអ្នកស្រីសុយសុផានម្ចាស់ក្រុមហ៊ុនផានអ៊ីមិចពលរដ្ឋតាំងទីលំនៅថ្មីនៅភូមិស្រែគោខេត្តស្ទឹងត្រែងជួបវិបត្តិខ្វះទឹកប្រើប្រាស់រួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាបើទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានសមត្ថភាពកំទេចគណៈបកប្រឆាំងដ៏ធំមួយដែលជាដៃគូប្រកួតប្រជែងដ៏ខ្លាំងរបស់លោកក៏ដោយក៏លោកនៅតែខិតខំឃោសនាបញ្ជាក់ប្រាប់ពលរដ្ឋដើម្បីឲ្យប្រកាសថាលោកអាចបន្តកាន់អំណាច10ឆ្នាំបន្តទៀតលោកហ៊ុនសែននៅតែបន្តសន្យាយកចិត្តពលរដ្ឋតាមរយៈការសន្យាថាអភិវឌ្ឍសេដ្ឋកិច្ចប្រទេសឲ្យបានល្អនៅក្នុងឆ្នាំបោះឆ្នោតនេះត្រូវតែជាឆ្នាំដែលមានការអភិវឌ្ឍល្អព្រោះជាឆ្នាំដំណាក់កាលចុងក្រោយនៃនីតិកាលទី5ដើម្បីឈានឆ្ពោះទៅនីតិកាលទី6ការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឡើងនៅព្រឹកថ្ងៃទី15ខែមករាក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អគារព្យាបាលជំងឺមហារីងនិងសម្ភពនៅក្នុងបរិវេណមន្ទីរពេទ្យកាឡាម៉ែតរាជធានីភ្នំពេញក្រៅពីការរំពឹងថាសេដ្ឋកិច្ចកម្ពុជាអាចនឹងរឹងមាំជាងឆ្នាំដែលគ្មានការបោះឆ្នោតលោកហ៊ុនសែនហាក់បង្ហាញពីមោទនភាពនៅក្រោយពេលដែលមន្ត្រីក្រមអវ៉ាររបស់លោកបានជូនពរឲ្យលោកកាន់កាប់អំណាចជានាយករដ្ឋមន្ត្រីរហូតជាង 60% នៃការនាំចេញផលិតផលវិស័យវាយនភ័ណ្ឌរបស់កម្ពុជាទៅកាន់ពិភពលោកគឺនាំចេញទៅកាន់ទីផ្សារអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលជាបង្អែកនៃកំណើនសេដ្ឋកិច្ចរបស់ប្រទេសតាមរយៈប្រព័ន្ធអនុគ្រោះពន្ធពីបណ្ដាប្រទេសលោកសេរីទាំងនេះអ្នកវិភាគនយោបាយលោកបណ្ឌិតឡៅមង្ហៃមានប្រសាសន៍ថានៅឆ្នាំ2018សេដ្ឋកិច្ចកម្ពុជាអាចនឹងបន្តភាពរឹងមាំខាងផ្នែកខ្លះប៉ុណ្ណោះប៉ុន្តែលោកអះអាងថាអ្នកប្រកបរបរតូចតាចឬវិស័យទេសចរនឹងមិនអាចទទួលបានចំណូលនោះទេលោកបន្តថាប្រសិនបើសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបិទការអនុគ្រោះពន្ធនាំចូលសម្លៀកបំពាក់វិស័យឧស្សាហកម្មមែននោះវានឹងនាំឲ្យមានការប៉ះទង្គិចយ៉ាងខ្លាំងដល់វិស័យសេដ្ឋកិច្ចមុនគេហើយបន្ទាប់មកគឺពលរដ្ឋទូទៅចលនាហើយនឹងកម្មភាពធំធំហ្នឹងប្រហែលជានៅដដែលទេយុវជនយុវជនគេហ្នឹងនៅដដែលដូចជាសាងសង់ផ្ទះដូចជាគេចាប់ហើយជាផ្ទះពីបរទេសមកហ្នឹងតែនៅដូចជាប្រមាណឃើញនៅជាច្រើនដដែលធនាគារពិភពលោកធ្លាប់ចេញរបាយការណ៍ព្យាករណ៍សេដ្ឋកិច្ចកម្ពុជាថាស្ថានភាពនយោបាយមិនល្អនឹងធ្វើឲ្យកម្ពុជាទទួលបាននូវកំណើនសេដ្ឋកិច្ច 7% ក្នុងមួយឆ្នាំមួយឆ្នាំដោយដែលរដ្ឋាភិបាលរំពឹងទុកនោះទេហើយវិស័យវិញ្ញាណភ័ណ្ឌកាត់ដេរគឺជាប្រភពចំណូលដ៏សំខាន់ក្នុងការជួយលើកស្ទួយសេដ្ឋកិច្ចជាតិបាទលោកនាងជាទីមេត្រីនៅក្នុងពិធីជួបជុំអ្នកគាំទ្រគណៈបកប្រឆាំងនៅក្នុងទីក្រុង Houston នៃរដ្ឋ Texas សហរដ្ឋអាមេរិកអតីតមេដឹកនាំបកប្រឆាំងបានបង្ហាញពីគោលបំណងនៃការបង្កើតចលនាសង្គ្រោះជាតិនិងយុទ្ធសាស្ត្រឆ្ពោះទៅរកដំណោះស្រាយនយោបាយសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍អំពីរឿងនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតលោកនាងជាទីមេត្រីអាញាធរខណ្ឌ7មករារៀបរៀងពរដ្ឋបរិយកាលាមិនអោយទៅផ្ទះអ្នកស្រីសុយសុផានម្ចាស់ក្រុមហ៊ុនផានអេមិចដែលមានចំនួនដីធ្លីជាមួយសហគមន៍បរិយកាលាពរដ្ឋបរិយកាលាអ្នកស្រីងើណារីជាពរដ្ឋម្នាក់នៅក្នុងចំណោមពរដ្ឋបរិយកាលាចំនួន11គ្រួសារដែលនៅសេសសល់មិនទាន់ទទួលបានសំណងថ្លែងថាពួកគាត់មានកម្រងចេញទៅផ្ទះអ្នកស្រីសុយសុផានដើម្បីទាមទារដោះស្រាយសំណងផលប៉ះពាល់ផ្ទះសម្បែងដែលក្រុមហ៊ុននេះបានឈូសកំទេចចោលកាលពីឆ្នាំ2012លោកស្រីបន្តថាសន្តិសុខខណ្ឌ7មករាបានមកដល់ក្រោមអគារបរិកាលានិងហៅពួកគាត់ទៅជួបចរចាជាមួយនឹងអភិបាលខណ្ឌ7មករាលោកលឹមសុភាប៉ុន្តែអាជ្ញាធរខណ្ឌបានយល់ព្រមដោះស្រាយឲ្យពលរដ្ឋក្នុងមួយគ្រួសារ $15,000 ប៉ុណ្ណោះលោកស្រីយល់ថាការចរចានេះបានរំខានដំណើរការរបស់អ្នកភូមិមិនបានទៅដល់គោលដៅនោះទេ
ថាទៅទេវឋានហ្នឹងដល់ពេលនេះទៅប្រំណាអាញាធោគេមកពេញនៃចារខ្ញុំហើយអភិបាលខណ្ឌក៏ឲ្យប៉លីសហៅខ្ញុំទៅដោះស្រាយដោះស្រាយឡើងបាន15000ប្រឡងមកឲ្យ13000មុនដបោរបស់9000ជាឬអភិបាលខណ្ឌហ្នឹងក៏ថាស្លាកត្រង់គេដាក់ឲ្យគាត់ហ្នឹងដោះស្រាយទៅ15000ឲ្យពួកខ្ញុំតែពួកខ្ញុំប្រាប់ទៅវិញថាពួកខ្ញុំមិនអាចយកបានទេពួកខ្ញុំចង់ទៅចាប់ឲ្យវាបញ្ហាដូចនេះនឹងឲ្យចាប់ទៅពួកអីប៉ុន្តែសាលាក្រុងគេមិនព្រមបញ្ចប់ឲ្យពួកខ្ញុំចោះជាពិសេសលោកមានចញ្ញាដានេះឯងគ្មានចន្ទៈគ្មានចិត្តស្មោះដកស្រាយឲ្យពួកខ្ញុំពួកដូចនេះទេគាត់មិនបានស្ដាប់ហេតុផលប្រជាពលរដ្ឋឬមួយក៏យកយល់ចិត្តប្រជាពលរដ្ឋទេកាលពីថ្ងៃទី3ខែមករាពលរដ្ឋដែលនៅសេសសល់ដល់មួយគ្រួសារដែលអាជ្ញាធរអះអាងថាពុំមានឯកសារគ្រប់គ្រាន់បានដាក់ញត្តិទៅសាលារដ្ឋធានីភ្នំពេញឲ្យដោះស្រាយសំណងជូនពួកគាត់ក្នុងមួយគ្រួសារចំនួន $25,000 ជាថ្នូរទៅនឹងការចេញការចាក់ចេញពីបរិយាកាសប៉ុន្តែមកទល់នឹងពេលនេះសាលាក្រុងភ្នំពេញមិនទាន់ឆ្លើយតបទៅនឹងសំណើរបស់ពលរដ្ឋនៅឡើយទេមន្ត្រីគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR លោកវ៉ាន់សុផាតដែលឃ្លាំមើលបញ្ហាដីធ្លីនេះយល់ឃើញថាក្រោយពេលសាលាក្រុងផ្ដល់ផ្ទះដល់ពលរដ្ឋបរិយាកាសដែលគ្មានឯកសារគ្រប់គ្រាន់ចាប់សពគ្រប់សាលាក្រុងគួរចាប់ដើមគិតគូដល់ពលរដ្ឋបរិយាកាសទាំង11គ្រួសារដើម្បីដោះស្រាយបញ្ចប់វិបត្តិដីធ្លីនៅបរិយាកាសធ្វើត្បិតតែការខកខានបែបនេះអ្នកភូមិអះអាងថាពួកគាត់នឹងចេញតវ៉ានៅផ្ទះអ្នកស្រីសុយសុផានម្ចាស់ក្រុមហ៊ុនផាណាមិចម្ដងទៀតពលរដ្ឋដែលព្រមទទួលសំណងពីក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2រស់នៅឃុំស្រែកោថ្មីស្រុកសេសានខេត្តស្ទឹងត្រែងជាង500គ្រួសារត្អូញត្អែរខ្វះខាតទឹកស្អាតប្រើប្រាស់គ្រប់គ្រងជីវភាពប្រចាំថ្ងៃបញ្ហានេះពួកគាត់បានទម្លាក់កំហុសទៅលើក្រុមហ៊ុនថាមិនទទួលខុសត្រូវចំពោះសុខុមាលភាពរបស់ពលរដ្ឋដែលត្រូវបានបង្ខំឲ្យចាកចេញពីភូមិកំណើតមកតាំងទីលំនៅថ្មីចំណែកអាជ្ញាធរឃុំអះអាងថាក្រុមហ៊ុនកំពុងដោះស្រាយបញ្ហានេះលោកសេចបណ្ឌិតរាជការអ្នកភូមិដែលព្រមទទួលសំណងពីក្រុមហ៊ុនវារីអគ្គិសនីសេសានក្រោម2ឲ្យដឹងនៅថ្ងៃទី15មករាថាក្រុមហ៊ុននៅតែអស់បន្លាយមិនព្រមដោះស្រាយបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋជាង500គ្រួសារដែលកំពុងជួបវិបត្តិខ្វះទឹកស្អាតប្រើប្រាស់ជាង2ឆ្នាំមកហើយគិតមកទល់នឹងពេលបច្ចុប្បន្ននេះបញ្ហានេះបង្ខំឲ្យអ្នកភូមិមួយចំនួននាំកូនចៅមុជទឹកស្រះមិនស្អាតនៅក្បែរភូមិព្រោះពុំមានជម្រើសផ្សេងក្រៅពីនេះបុរដ្ឋដែលយល់ព្រមទទួលសំណងពីក្រុមហ៊ុនរស់នៅក្នុងឃុំស្រែកោថ្មីលោកស្រីកងស៊ីឲ្យដឹងថាតំបន់ដែលអ្នកភូមិរស់នៅថ្មីជាទីទួលខ្ពស់ពុំមានប្រភពទឹកពុំអាចជីកអណ្ដូងទាញយកទឹកប្រើបានចំណែកអណ្ដូងខ្លះដែលមានទឹកប៉ុន្តែទឹកនោះល្អក់ក៏ខ្វក់មិនអាចប្រើបានលោកស្រីចោទថាក្រុមហ៊ុននិងអាជ្ញាធររដ្ឋាភិបាលនៅពុំទាន់ដោះស្រាយបញ្ហានេះយូរឆ្នាំមកហើយបើទោះបីជាទំនប់វារីអគ្គិសនីសេសានក្រោម2បានសាងសង់រួចហើយក៏ដោយបញ្ហានេះបង្ខំឲ្យអ្នកភូមិចំណាយប្រាក់ទិញទឹកពីតំបន់ផ្សេងៗក្នុងមួយធុងចាប់ពី20000រៀលទៅ30000រៀលហើយក្នុងមួយខែពលរដ្ឋមួយគ្រួសារត្រូវចំណាយប្រាក់ទិញទឹកប្រើប្រាស់ជាង100000រៀលទៅ500000រៀលពីបាក់ប្រើប្រាស់មានទឹកមួយទឹកអីដោយដល់មួយតាមស្រះអែងកមុតគេកមុតទឹកខេចនឹងកមុតលហូតហើយគ្នាអត់ទឹកគេអត់សល់ចេញនោះមកធូរមកថាកលែងណាចេញនាំគ្នាជួយលែកទឹកនោះប្រើទាំងអស់គ្នាទៅមេឃុំស្រែកោថ្មីមកពីគណៈបកប្រជាជនកម្ពុជាលោកហ្វឿនជឿនទទួលស្គាល់ថាអ្នកភូមិជួបវិបត្តិខ្វះទឹកប្រើប្រាស់មែនតែយ៉ាងណាលោកថាអាជ្ញាធរនិងក្រុមហ៊ុនកំពុងសាងសង់ប្រព័ន្ធទឹកជូនដល់ប្រជាពលរដ្ឋនិងដាក់ឲ្យប្រើប្រាស់សាកល្បងនៅតំបន់មួយចំនួនរួចហើយបងរៀបចំហើយប៉ុន្តែវាអត់ទន់បានដូចចិត្តជាប្រវត្តិទេប៉ុន្តែវានៅខកខានតិចតួចគាត់ថាជាក្រុមហ៊ុនគេកំពុងរៀបចំផែនការហ្នឹងប្រព័ន្ធហ្នឹងគេកំពុងសាកល្បងមើលចំណែកមេឃុំស្រែកោមកពីគណៈបកប្រឆាំងដែលទើបរដ្ឋាភិបាលដកចេញពីតំណែងលោកសៀកមេគង្គបានដឹងថាក្រុមហ៊ុនបានកសាងអណ្ដូងប្រើម៉ូទ័រដើរដោយពន្លឺព្រះអាទិត្យឬភ្ជាប់ដោយប្រព័ន្ធសូឡានោះអាចប្រើបានតែរយៈពេលខ្លីប៉ុណ្ណោះហើយបច្ចុប្បន្នអ្នកភូមិពុំអាចប្រើប្រាស់គ្រប់គ្រាន់នោះទេលោកថាពលរដ្ឋជួបវិបត្តិខ្វះទឹកស្អាតនៅទីតាំងថ្មីគឺជាសញ្ញាបង្ហាញពីភាពខ្សោយរបស់អាជ្ញាធរពាក់ព័ន្ធនិងក្រុមហ៊ុនក្នុងការអនុវត្តគោលនយោបាយសំណងជូនដល់ពលរដ្ឋដោយការសន្យាជាប្រព័ន្ធខំជំនះមកដែលពួកខ្ញុំជាដើមខំជំនះមកដើម្បីគម្រោងដើម្បីផលប្រយោជន៍តែបែរជាយើងបាទខាត់ខខាត់ទឹកវិញអាហ្នឹងគឺការមលោកចិត្តមួយហ្នឹងបាទហើយការខ្ញុំនៅជាមិនទាន់រំលឹកខ្ញុំក៏នៅក្នុងពលរឿងជីកសាហ្នឹងឯងក៏ប៉ុន្តែបែរជាអត់បានផលផែនការឲ្យយើងលើកឡើងតាមក្រុមប្រជុំក្រុមប្រឹក្សាស្រុកជាដើមហ្នឹងក៏អត់មានបញ្ហាដល់ទៅស្រុកឆ្លើយថាខ្ញុំគោះសមត្ថភាពស្រុកចឹងទៅហើយក៏យើងមិនគឺថាពិបាកមិនតែនមកទល់នឹងពេលនេះពលរដ្ឋដែលយល់ព្រមទទួលសំណងផលប៉ះពាល់ពីទំនប់វារីអគ្គិសនីសេសានក្រោម2នៅឃុំស្រែកោ
និងបានមកតាំងទីលំនៅថ្មីនៅតំបន់នោះមានចំនួនជាង520គ្រួសារក្នុងចំណោមពលរដ្ឋ570គ្រួសារអ្នកខ្លលមើលបញ្ហាបរិស្ថានលោកភូប៊ុនឋានយល់ថាបញ្ហាខ្វះទឹកស្អាតនៅទីតាំងថ្មីគឺជាការទទួលខុសត្រូវរបស់ក្រុមហ៊ុននិងអាជ្ញាធរដែលត្រូវប្រញាប់ដោះស្រាយជាបន្ទាន់ដើម្បីផ្សះផ្សាផ្លូវចិត្តពួកគាត់ដែលសម្រេចចិត្តចាកចេញពីភូមិកំណើតដោយបង្ខំព្រោះពុំមានជម្រើសផ្សេងក្រៅពីនោះលោកថាការបណ្តោយឲ្យពលរដ្ឋជួបការលំបាកបែបនេះនឹងនាំឲ្យពលរដ្ឋដែលបដិសេធមិនទទួលយកសំណងរារែកនៅក្នុងចិត្តក្នុងការទទួលយកគោលនយោបាយសំណងនិងមិនព្រមចាក់ចែងពីភូមិចាស់របស់ពួកគាត់ដែលប្រជាជនគាត់បានលឧទោមរឿងបញ្ហាទឹកហ្នឹងវាច្រើនឆ្នាំហើយប៉ុន្តែមិនមានអន្តរាគមន៍ណាមួយដែលជំរុញសម្រាប់ដោះស្រាយណាសុខុមាលភាពរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ហ្នឹងខ្ញុំគិតថាបងបងដូចជាអាជ្ញាធរក៏ដូចជាខាងបងបងដូចជាក្រុមហ៊ុនទំនប់នឹងខ្លួនឯងហ្នឹងក៏គួរតែយកចិត្តទុកដាក់ឲ្យបើផ្ទៃជួយផងកន្លែងហ្នឹងណាកុំឲ្យគាត់លឧរទាំតទៅទៀតព្រោះវាច្រើនឆ្នាំហើយទំនប់វារីអគ្គិសនីសេសានក្រោម2បង្កផលប៉ះពាល់ដល់ពលរដ្ឋជាង 1,000 គ្រួសារនៅក្នុងភូមិចំនួន7ក្នុងឃុំចំនួន4នៃស្រុកសេសានខេត្តស្ទឹងត្រែងមកទួលនឹងពីនេះប្រជាពលរដ្ឋនៅឃុំស្រែគោ50គ្រួសាររួមបញ្ចូលប្រជាពលរដ្ឋបំបីគ្រួសារផងមិនទាន់បានយល់ព្រមទទួលសំណងនៅឡើយទេខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនៅនេះជាទីមេត្រីមន្ត្រីសង្គមសិវិននិងប្រជាពលរដ្ឋរស់នៅខេត្តប្រសេះអនុអះអាងថាដីចំណីឆ្នេរសមុទ្រនៅតាមតំបន់មួយចំនួនត្រូវមន្ត្រីមានឋានៈជារដ្ឋមន្ត្រីនិងឧបនាយករដ្ឋមន្ត្រីក្នុងជួររដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នរំលោភធ្វើកម្មសិទ្ធិឯកជនដោយរំលោភច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាពីរដ្ឋធានី Washington លោកវ៉ែនសុមិតមានសេចក្តីរាយការណ៍មន្ត្រីអង្គការក្រៅរដ្ឋាភិបាលមួយចំនួនមានអង្គការលីកាដូនិងសមាគមអាតហុកប្រចាំខេត្តព្រះសីហនុបង្ហាញការព្រួយបារម្ភជាថ្មីទៀតចំពោះមហិច្ឆតារំលោភកាន់កាប់ដីឆ្នេរសមុទ្រធ្វើកម្មសិទ្ធិខុសច្បាប់នៅតំបន់អភិវឌ្ឍពយកំពេញក្នុងសង្កាត់លេខ3ផ្ដើមដោយមន្ត្រីមានឋានៈខ្ពស់ក្នុងជួររដ្ឋាភិបាលហើយក៏មានគ្រួសារមន្ត្រីខ្លះបានជាប់សាច់ឈាមនឹងត្រូវជាដំណងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏មានឈ្មោះរំលោភយកដីចំណីឆ្នេរសមុទ្រនេះដែរមន្ត្រីផ្នែកអង្កេតអង្គការលីកាដូប្រចាំខេត្តព្រះសីហនុលោកស្រេងវ៉ាន់លីបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី15មករាថាដីចំណីឆ្នេរសមុទ្រខេត្តនេះនៅតាមតំបន់ខ្លះត្រូវបានគ្រួសារមន្ត្រីមានអំណាចប៉ុនប៉ងរំលោភយកធ្វើកម្មសិទ្ធិខុសច្បាប់ដោយប្រើអំណាចបុណ្យស័ក្តិរបស់ខ្លួនក្នុងនោះក៏មានមន្ត្រីខ្លះបានមករារាំងសកម្មភាពការងារស្ថាបនាពង្រីកផ្លូវចូលទៅតំបន់អភិវឌ្ឍឆ្នេរពយកំពេញរបស់រដ្ឋបាលខេត្តព្រះសីហនុនិងក្រសួងពាក់ព័ន្ធថែមទៀតផងផ្ដើមពីបញ្ហានេះអ្នកខ្លំមើលសង្គមបានស្នើដល់លោកជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយអន្តរាគមន៍ទប់ស្កាត់សកម្មភាពរបស់មន្ត្រីមានអំណាចទាំងនេះឲ្យបានទាន់ពេលព្រោះមានមន្ត្រីខ្លះកំពុងសង់សំណង់រឹងមាំនៅជាប់ឆ្នេរសមុទ្រនិងមានមន្ត្រីខ្លះទៀតបានណែនាំឲ្យមន្ត្រីស្ថាប័នពាក់ព័ន្ធមានក្រសួងនិងមន្ទីររៀបចំដែនដីជាដើមបញ្ជូនមន្ត្រីចុះវាស់ដីចំណីឆ្នេរសមុទ្ររហូតដល់ក្នុងទឹកសមុទ្រដើម្បីឈានទៅស្នើសុំប្លង់កម្មសិទ្ធិស្របច្បាប់នាថ្ងៃខាងមុខព្រោះអាងអំណាចបុណ្យស័ក្តិនឹងត្រូវជាដំឡងរបស់លោកហ៊ុនសែនផងត្រង់ចំណុចនេះលោកស្រីវ៉ាន់លីក្នុងនាមជាមន្ត្រីសង្គមស៊ីវិលបានស្នើដល់ប្រមុខដឹកនាំរាជរដ្ឋាភិបាលនិងក្រសួងស្ថាប័នពាក់ព័ន្ធព្រមទាំងរដ្ឋបាលខេត្តព្រះសីហនុត្រូវអនុវត្តច្បាប់ឲ្យបានស្មើភាពគ្នារវាងប្រជាពលរដ្ឋក្រីក្រមន្ត្រីរាជការថ្នាក់ទាបឈ្មោះមានទ្រព្យនិងមន្ត្រីមានអំណាចដោយមន្ត្រីផ្ដោតសិទ្ធិជូនមន្ត្រីមានអំណាចនិងឈ្មោះមានទ្រព្យអាចធ្វើសកម្មភាពល្មើសផ្សេងៗតាមទំនឹងចិត្តទៀតទេប្រសុំសំណងតឲ្យរដ្ឋបាលសាលាខេត្តក៏ដូចជាអាជ្ញាធរពាក់ព័ន្ធមានការចុះពិនិត្យទៅលើទីតាំងនឹងឲ្យបានច្បាស់លាស់ដើម្បីជៀសវាងការមានបុគ្គលមួយចំនួនដែលអាចឆ្លៀតឱកាសក្នុងការធ្វើប្លង់យកធ្វើជាម្ចាស់កម្មសិទ្ធិនៅលើតំបន់ឆ្នេរដែរជាតំបន់សម្រាប់ឲ្យប្រជាពលរដ្ឋក៏អាចទៅលេងទស្សនានៅពេលថ្ងៃបុណ្យឬក៏ថ្ងៃឈប់សម្រាកនៅចុងសប្តាហ៍កន្លងឡើងទៅនេះបាទតែកតិនបញ្ហានេះប្រជាពលរដ្ឋមួយចំនួនរស់នៅតំបន់ពយកំពេញស្ថិតក្នុងសង្កាត់លេខ3ក្រុងព្រះសីហនុបានអះអាងថាឈ្មោះមន្ត្រីមួយចំនួនដែលបានរំលោភយកដីចំណីឆ្នេរសមុទ្រនៅតំបន់ពយកំពេញខុសច្បាប់រាល់ថ្ងៃនេះគឺមានមន្ត្រីខ្លះមានឋានៈជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្នុងជួររដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នក្នុងនោះក៏មានគ្រួសារលោកឧបនាយករដ្ឋមន្ត្រីយឹមឆៃលីដែលត្រូវជាដំឡងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនម្នាក់ផង
មានឈ្មោះជាប់ពាក់ព័ន្ធប៉ុនប៉ងរំលោភយកដីចំណីឆ្នេរសមុទ្រនៅតំបន់ប៉ោយកំពេញធ្វើកម្មសិទ្ធិខុសច្បាប់នេះដែរប្រជាពលរដ្ឋនិងមន្ត្រីរាជការខេត្តព្រះសីហនុបានសំណូមពរដល់លោកជាសភារានិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួយទប់ស្កាត់មហិច្ឆតារបស់មន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់មួយចំនួនដោយត្រូវដកហូតដីនៅតំបន់នោះយកមកអភិវឌ្ឍជាឆ្នេរខ្សាច់ឲ្យមានសោភ័ណភាពសម្រាប់ផ្ដល់ជូនភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលទៅកំសាន្តនាថ្ងៃអនាគតវិញអ្នកស្រីជាបសុធារីអ្នកសម្របសម្រួលសមាគមអាត6ប្រចាំខេត្តព្រះសីហនុបានគាំទ្រចំពោះសកម្មភាពអភិវឌ្ឍតំបន់ឆ្នេរសមុទ្ររបស់រដ្ឋបាលខេត្តនេះពិសេសគណៈកម្មការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាដែលបានដឹកនាំដោយលោកជាសភារាជាបន្តបន្ទាប់មកនេះទន្ទឹមគ្នានេះដែរអ្នកស្រីបានកត់សម្គាល់ថារាល់ថ្ងៃនេះឃើញឈ្មោះមានទ្រព្យនិងមន្ត្រីមានអំណាចមួយចំនួនបានបន្តសង់សំណង់រឹងមាំនៅលើដីចំណីឆ្នេរសមុទ្រនៃខេត្តព្រះសីហនុពិសេសឆ្នេរសមុទ្រតំបន់ប៉ោយកំពេញក្នុងសង្កាត់លេខ3ធ្វើកម្មសិទ្ធិឯកជនដោយគ្មានអាជ្ញាធរណាហាមឃាត់ទេនៅតំបន់ប៉ោយកំពេញនៅពេលបច្ចុប្បន្ននេះយើងឃើញថាត្រូវបានបុគ្គលឯកជននឹងកំពុងតែទន្ទ្រានរំលោភយកហើយមានការរៀបចំជាសំណង់អគារនៅពេលខាងមុខហើយយើងសប្បាយចិត្តដែរដោយសារតែក្នុងគម្រោងហ្នឹងអាជ្ញាធរខេត្តនឹងធ្វើផ្លូវប៉ុន្តែយើងឃើញថាពេលខ្លះអាជ្ញាធរខេត្តក្នុងគម្រោងនៃការអនុវត្តដើម្បីផលប្រយោជន៍សាធារណៈនេះបែរទៅជាមិនអាចអនុវត្តទៅបានដោយសារតែបុគ្គលអ្នកដែរគាត់មានដីហើយគាត់មានឥទ្ធិពលមានអំណាចតិចផងធ្វើឲ្យគម្រោងនៃការអភិវឌ្ឍផ្លូវនៅតាមតំបន់មួយចំនួនត្រូវបានរារាំងតែកតិនបញ្ហានេះលោកយុនមីនអភិបាលខេត្តព្រះសីហនុអះអាងថាសំណង់លំនៅឋានមួយចំនួនដែលកំពុងសង់នៅតំបន់អភិវឌ្ឍប៉ោយកំពេញគឺសំណង់មួយចំនួនមានច្បាប់អនុញ្ញាតត្រឹមត្រូវពីស្ថាប័នជំនាញប៉ុន្តែលោកថាសម្រាប់សំណង់មួយចំនួនទៀតដែលត្រៀមសង់ប៉ះពាល់ដល់ដីចំណីឆ្នេរសមុទ្រគឺរដ្ឋបាលខេត្តនឹងបញ្ជូនមន្ត្រីជំនាញចុះពិនិត្យនិងមានវិធានការតាមផ្លូវច្បាប់បើសិនជាគឺខុសខ្លងប្រហែលជាគឺមិនបានទេតើលឿនណាស់ជាការខ្ញុំឡើយបើខ្ញុំសួរខេត្តក្រុងកណ្ដាលជាជនក្រនកម្មការកសលដែរនឹងអត់ទេអត់ទេដូចជាគ្រៀងទឹកចេញជាបាន10ម៉ែត្រទេចេញទឹកទេ5ខែការនេះទាំងការណាត់ជាតិនេះគឺកាត់10ម៉ែត្រចេញហ្នឹងគឺដែលវាចាក់ក្រាំងកោតអត្តពលពិសេសពីលើមកគឺការសុបតបឯង10ម៉ែត្រតែខ្ញុំចាំយ៉ាងនេះក្ដីទាំងមន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋខេត្តព្រះសីហនុមានមន្ទិលថាសកម្មភាពសង់សំណង់រឹងមាំជាបឹងកាឡូឬផ្ទះវិឡាលំហែកាយរបស់មន្ត្រីមានអំណាចនិងឈ្មោះមានទ្រព្យមួយចំនួននៅតំបន់ប៉ោយកំពេញទំនងជាអាចមានការសម្របសម្រួលឯកសារច្បាប់ពីថ្នាក់ដឹកនាំស្ថាប័នពាក់ព័ន្ធឲ្យទៅជាស្របច្បាប់ទើបគ្មានអាជ្ញាធរណាចេញមុខទប់ស្កាត់ទេជាងនេះទៀតក្នុងប៉ុន្មានថ្ងៃមកនេះគេសង្កេតឃើញមានសកម្មភាពមន្ត្រីជំនាញក្រសួងនិងមន្ទីររៀបចំដែនដីបានចុះវាស់វែងដីចំណីឆ្នេរសមុទ្រចូលទៅក្នុងទឹកសមុទ្រនៅតំបន់ប៉ោយកំពេញទៅតាមការចង្អុលបង្ហាញរបស់មន្ត្រីមានអំណាចដែលប៉ុនប៉ងរំលោភយកដីចំណីឆ្នេរសមុទ្រនៅតំបន់នេះឈានទៅរកការឆ្នៃឯកសារផ្ដល់កម្មសិទ្ធិដីចំណីឆ្នេរសមុទ្រនេះឲ្យស្របច្បាប់ក៏ថាបានដែរព្រោះខ្លាចបនស័កមន្ត្រីមានឋានៈជាឧបនាយករដ្ឋមន្ត្រីនឹងត្រូវជាដន្លងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងនោះសកម្មភាពវោហវែងប៉ុនប៉ងយកដីចំណីឆ្នេរសមុទ្រនេះធ្វើឡើងស្របពេលដីនៅក្នុងទីក្រុងព្រះសីហនុមានជនជាតិចិនចូលមករស់នៅច្រើនអាណេកនិងតម្លៃដីឡើងថ្លៃកប់ពពកខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីងាកមករឿងនយោបាយរបស់គណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសវិញម្ដងអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានជួបជុំអ្នកគាំទ្ររបស់ខ្លួននៅក្នុងទីក្រុង Houston នៃរដ្ឋ Texas កាលពីរាត្រីថ្ងៃទី14ខែមករានេះដើម្បីបកស្រាយអំពីគោលបំណងនៃការបង្កើតចលនាថ្មីមួយដែលគេហៅថាចលនាសង្គ្រោះជាតិជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់បទសម្ភាសន៍អំពីរឿងនេះរវាងលោកសំរងស៊ីនិងលោកជុនច័ន្ទបុត្រដូចតទៅបាទខ្ញុំបាទសូមជម្រាបសួរលោកសំរងស៊ីស្វាគមន៍ចំពោះការមកដល់ទីក្រុង Houston នៃរដ្ឋ Texas នេះបាទជម្រាបសួរលោកជុនច័ន្ទបុត្របាទអាដាមអញ្ជើញមកទីក្រុង Houston ពេលនេះចាំពេលដែលមានព្រឹត្តិការណ៍ធំមួយហើយមនុស្សម្នាតែងតែចង់ដឹងការបកស្រាយរបស់អាដាមតាមពិតអាដាមបកស្រាយបដាបដាហើយខ្ញុំបានតាមដានការធ្វើបទបង្ហាញរបស់អាដាមនៅទីក្រុង New York ក៏ប៉ុន្តែយ៉ាងណាក៏ដោយជួយខ្ញុំបាទសូមសួរម្ដងទៀតសម្រាប់ឲ្យប្រជាពលរដ្ឋដែលអ្នកតាមដានការផ្សាយរបស់អាស៊ីសេរីអាដាមមានការបង្កើតចលនាថ្មីមួយនេះដែលដាក់ឈ្មោះថាជាចលនាសង្គ្រោះជាតិសំណួរទី1របស់ខ្ញុំបាទថាតើចលនាសង្គ្រោះជាតិនេះបង្កើតឡើងដើម្បីអីអាដាម
ដើម្បីបំពេញបេសកកម្មរបស់យើងគឺសង្គ្រោះជាតិតាមរូបភាពមួយទៀតគឺរូបភាពចលនាយើងម្នាក់ម្នាក់ត្រូវតែចូលរួមក្នុងបេសកកម្មសង្គ្រោះជាតិរបស់យើងទាំងអស់គ្នាតាមរូបភាពណាមួយតែយើងយល់ឃើញថាពេលនេះរូបភាពរូបមន្តចលនាជារូបមន្តដ៏ល្អជាងគេដើម្បីសម្រេចគោលបំណងរបស់យើងឲ្យបាននៅឆ្នាំ2018នេះតើគណៈបកសង្គ្រោះជាតិមិនគ្រប់គ្រាន់ទេក្នុងការដែលធ្វើសកម្មភាពទាំងឡាយដោយប្រើប្រាស់រចនាសម្ព័ន្ធដែលមានស្រាប់ធ្វើទៅបិទទៅលោកនាយករដ្ឋមន្ត្រីបញ្ជាឲ្យតឡាការកំពូលនឹងរំលាយគណៈបកសង្គ្រោះជាតិក៏ដោយចុះប៉ុន្តែខ្ញុំបាទនៅចាំនៅពេលដែលរាល់ពេលដែលខ្ញុំបាទសម្ភាសលោកសំរៀងស៊ីសម្ភាសជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិដទៃទៀតនឹងតែងតែអាងថាការរំលាយនេះរំលាយទៅលើកដាស់ទេសង្គ្រោះជាតិនៅតែមានដដែលទេហេតុអីក៏មិនប្រើអ្វីដែលមានស្រាប់នេះចាំបាច់មានប្រយោជន៍អីទៅបង្កើតចលនាថ្មីនេះជាក់ស្ដែងយើងត្រូវទទួលស្គាល់ថាអ្នកគាំទ្រសកម្មជនគណៈបកសង្គ្រោះជាតិនៅប្រទេសកម្ពុជាជួបការលំបាកពួកគាត់មានការព្រួយបារម្ភមានភាពរងាតែលតោលស្រពិចស្រពិលអំពីអនាគតគណៈបកពីព្រោះក្រោយពីគេចាប់លោកប្រធានកឹមសុខាដាក់ពន្ធនាគារក្រោយពីគេប្រកាសរំលាយគណៈបកសង្គ្រោះជាតិក្រោយគេបានលួចប្លន់តំណែងគណៈបកសង្គ្រោះជាតិដែលបានមកពីការបោះឆ្នោតការផ្ដល់ជូនគណៈបកសង្គ្រោះជាតិតាមរយៈការបោះឆ្នោតគឺប្រគល់ដោយប្រជារាស្ត្រតែគេលួចប្លន់តំណែងនេះដកតំណែងនេះចេញពីអ្នកដែលទទួលខុសត្រូវគឺតំណាងរាស្ត្រថ្នាក់ជាតិសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាង 5,000 នាក់ថ្នាក់មូលដ្ឋានដូច្នេះយើងពិបាកធ្វើការហើយគេតាមធ្វើបាបយើងគេតាមគំរាមកំហែងសម្លុតអូសទាញហើយយើងត្រូវទទួលស្គាល់ថាអ្នកគាំទ្រសកម្មជនគណៈបកសង្គ្រោះជាតិពេលនេះដូចជាត្រូវគិតពីទីលំនៅត្រូវចាក់ចេញពីភូមិឃុំសង្កាត់របស់ខ្លួនខ្លះត្រូវភៀសខ្លួនទៅដល់ប្រទេសថៃដូច្នេះពិបាកទំនាក់ទំនងគ្នាហើយសូម្បីតែថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិតំណាងរាស្ត្រទាំង55នាក់សមាជិកាគណៈកម្មាធិការអចិន្ត្រៃយ៍25នាក់ពិបាកជួបគ្នាពីព្រោះមិនហ៊ានធ្វើសេចក្តីសម្រេចផងប្រធានជាប់ពន្ធនាគារអនុប្រធាន2នៅក្រៅប្រទេសគឺលោកស្រីមូសុខួរនិងលោកអៀងអេងឆៃអៀងបានចូលរួមសម្រេចរួមគ្នាថានឹងបង្កើតចលនាសង្គ្រោះជាតិហើយអនុប្រធានមួយរូបទៀតទី3គឺលោកពលហំនៅស្រុកខ្មែរគាត់មិនហ៊ានធ្វើអីសូម្បីតែនិយាយអ្វីក៏គាត់មិនហ៊ាននិយាយដែរដូច្នេះបើយើងចាំឲ្យគណៈបកតាមរចនាសម្ព័ន្ធគណៈបកសប្ដៃឲ្យធ្វើសេចក្តីសម្រេចអ្វីមួយឲ្យទៅសួរលោកប្រធានកឹមសុខានៅក្នុងពន្ធនាគារលោកប្រធានកឹមសុខាក៏មិនអាចនិយាយអីបានដែរគាត់ត្រូវគេគៀបសង្កត់គ្រប់បែបយ៉ាងដូចយើងអាចមើលឃើញហើយអញ្ចឹងហើយបានយើងត្រូវទម្លុះទម្លាយការដែលយើងមិនអាចធ្វើការទៅមុខបានយើងត្រូវតែរករូបមន្តមួយហើយរូបមន្តដែលយើងយល់ឃើញថាល្អប្រសើរជាងគេគឺចលនាសង្គ្រោះជាតិខ្ញុំបាទនៅមិនទាន់យល់ថាបើសិនជាគណៈបកសង្គ្រោះជាតិថាមានបញ្ហាតើចលនាសង្គ្រោះជាតិដែលកំពុងតែបង្កើតនេះអាចជួយសម្រួលបែបណាទៅអាចជួយសម្រួលអាចធ្វើការងារបែបណាទៅសម្រួលច្រើនណាស់ខុសគ្នាឆ្ងាយណាស់ពីព្រោះចលនាគឺជាក្របខ័ណ្ឌថ្មីមួយក្នុងនោះយើងអាចធ្វើការបានដោយគ្មាននរណាអាចប៉ះពាល់យើងបានมันអាចប៉ះពាល់ចលនាมันអាចរំលាយចលនាសូម្បីតែលើក្រដាស់ក៏มันអាចរំលាយបានដែរយើងមិនចាំបាច់ទៅចោះឈ្មោះ
ទៅសុំច្បាប់ពីនរណាឲ្យក្រសួងមហាផ្ទៃតាមដានឲ្យគេរំលាយអីយើងអត់មានទេចលនាគឺទលំទលាយចេះបាត់បែតាមការចាំបាច់ដូច្នេះចលនានេះគឺអាចមានអ្នកមកគ្រប់គ្រងច្រើនជាងគណៈបកខ្ញុំជូនឧទាហរណ៍មួយដូចជាសង្គមស៊ីវិលសង្គមស៊ីវិលសមាជិកអង្គការក្រៅរដ្ឋាភិបាលអង្គការសិទ្ធិមនុស្សអង្គការការពារសិទ្ធិដីធ្លីប្រជាពលរដ្ឋអង្គការបរិស្ថានអ្នកសារព័ត៌មានអ្នកអីគឺសង្គមស៊ីវិលគេមិនអាចចូលរួមជាសមាជិកគណៈបកណាបានទេតែបើចូលរួមក្នុងចលនាដែលទលំទលាយហើយដែលមានគោលដៅច្បាស់លាស់គោលដៅតែមួយចំពោះមុខយើងគឺឲ្យដោះលែងលោកកឹមសុខានិងអ្នកទោសមនសិការទាំងអស់ឲ្យប្រគល់សងសិទ្ធិសេរីភាពប្រជាប្រដ្ឋវិញក្នុងការសម្ដែងមតិក្នុងការជួបជុំគ្នាក្នុងការធ្វើបាតកម្មក្នុងការតវ៉ាគឺមិនត្រូវបង្ក្រាបប្រជាប្រដ្ឋដូចសពថ្ងៃទេហើយអ្វីដែលសំខាន់ជាងគេចុងក្រោយនេះគឺឲ្យមានការរៀបចំការបោះឆ្នោតដោយសេរីយុត្តិធម៌ត្រឹមត្រូវទូលំទូលាយដោយមិនប្រកាន់បព្វពួកមិនប្រកាន់និន្នាការនយោបាយការបោះឆ្នោតបែបនេះគឺត្រូវតែមានការចូលរួមដាច់ខាតពីគណៈបកសង្គ្រោះជាតិការទៀមទាបែបនេះគឺយើងអាចទៀមទាបានទាំងអស់គ្នាមិនមែនជាកិច្ចការគណៈបកទេជាការលើកដំកើងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាជាការការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទូទៅអញ្ចឹងរូបមន្តចលនានេះគឺយើងបើកចំហធំទូលំទូលាយហើយខ្ញុំជឿជាក់ថាមិនមែនតែជឿជាក់ទេកំពុងតែកត់សម្គាល់ឃើញថាមានមជ្ឈដ្ឋានជាច្រើនដែលពីមុនគេមិននៅក្នុងជួរគណៈបកសង្គ្រោះជាតិទេតែឥឡូវនេះគេមកគ្រប់គ្រងចលនាសង្គ្រោះជាតិលោកសំរងស៊ីមានប្រសាសន៍ថាមានការចាប់អារម្មណ៍ពីមជ្ឈដ្ឋានខាងក្រៅហើយលោកសំរងស៊ីក៏មានប្រសាសន៍ថាចលនានេះនឹងបើកទ្វារឲ្យអង្គការសង្គមស៊ីវិលឲ្យបណ្ដាញដតីទៀតចូលរួមតើមកដល់ពេលនេះមានពីខាងសង្គមស៊ីវិលណាខ្លះមានបណ្ដាញឬមួយចលនាណាខ្លះទៀតទេដែលបង្ហាញសញ្ញាថានឹងអាចចូលរួមជាមួយចលនានេះខ្ញុំមិនទាន់ហ៊ានបញ្ជាក់ហើយមិនត្រូវបញ្ជាក់ចេញឈ្មោះនរណាទេយើងនឹងប្រកាសការបង្កើតចលនាសង្គ្រោះជាតិជាផ្លូវការនៅចុងខែមករានេះពេលនោះយើងនឹងឃើញវត្តមានសមីខ្លួនតែម្ដងគេនឹងមកបង្ហាញខ្លួនគេឬមួយក៏គេផ្ញើញត្តិគេនឹងចេញឈ្មោះគេនឹងចុះហត្ថលេខាលើញត្តិទាំងអស់នោះវាអូឡារឹកជាងជាជាងបញ្ចេញឈ្មោះម្ដងម្នាក់ពីរអ្នកម្ដងអង្គការមួយអង្គការពីរយើងនឹងរៀបចំប្ររពពិធីប្រកាសការបង្កើតគណៈបកការបង្កើតចលនាសង្គ្រោះជាតិជាផ្លូវការនៅចុងខែមករាឆ្នាំ2018នេះអាចមានថ្ងៃកាលបរិច្ឆេទច្បាស់លាស់ទេចុងខែមករានេះតើថ្ងៃណាពិតប្រាកដมันលើសពីចុងខែនឹងទេអាចធ្វើទៅបាននៅថ្ងៃសៅរ៍ទី28ខែមករាថ្ងៃសៅរ៍ថ្ងៃអាទិត្យចុងខែនឹងបាទនឹងជ្រើសរើសទីតាំងណាដើម្បីប្រកាសជាផ្លូវការនៃការបង្កើតចលនាសង្គ្រោះជាតិនេះខ្ញុំនឹងជម្រាបតាមពេលក្រោយបាទអរគុណអាដាមមិនប្រកាសទេថាតើអ្នកណាខ្លះអង្គការណាខ្លះដែលនឹងចូលរួមមួយម្ដងហើយអំពាវនាវថាឲ្យរងចាំមើលនៅចុងខែនេះតើអង្គការណាមជ្ឈដ្ឋានណាខ្លះចូលរួមប៉ុន្តែយ៉ាងណាក៏ដោយចុះខ្ញុំបាទចង់សួរថាតើមានពីមជ្ឈដ្ឋានពីក្នុងប្រទេសកម្ពុជាមកទេឬមួយក៏មជ្ឈដ្ឋានទាំងនោះសុទ្ធតែភាគច្រើនពីក្រៅប្រទេសភាគច្រើនលើសលប់គឺចេញមកពីគណៈបកសង្គ្រោះជាតិទាំងតំណាងរាជគណៈបកសង្គ្រោះជាតិមួយចំនួនទោះជាមិនមែនទាំងអស់ក៏មួយចំនួនធំសមាជិកគណៈកម្មាធិការចន្ទ្រៃគណៈបកសង្គ្រោះជាតិហើយបណ្ដាញគណៈបកសង្គ្រោះជាតិនៅមូលដ្ឋានទូទាំងប្រទេសក្នុងចំណោមសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាង 5,000 នាក់ដែលទើបតែបានជាប់ឆ្នោតកាលពីខែមិថុនាកន្លងទៅនេះគឺពួកគេមកទល់នឹងសពថ្ងៃពួកគេតែតោលពួកគេរងាព
ពួកគេរងចាំថាឲ្យមានការណែនាំច្បាស់លាស់ឲ្យគេធ្វើអ្វីមួយឲ្យគេចងក្រងរចនាសម្ព័ន្ធឲ្យគេធ្វើកិច្ចការយ៉ាងម៉េចឲ្យប្រាប់គេឲ្យមានការណែនាំតែគណៈបកមិនបានផ្ដល់ការណែនាំទាំងអស់នោះទេពីព្រោះគណៈបកកំពុងតែជាប់រវល់រឿងលោកប្រធានគឹមសុខាជាប់ពន្ធនាគារហើយដូចខ្ញុំនិយាយបាញ់មិញពិបាកធ្វើសេចក្តីសម្រេចមកដឹងជានរណាស្ដាប់នរណាអាចមានដូចថាមានសិទ្ធិលើសគេលើឯងអត់ទេដូចថាវាកាំងតែបើយើងរៀបចំក្បាលម៉ាស៊ីនហើយយើងនឹងរៀបចំក្បាលម៉ាស៊ីនចលនាសង្គ្រោះជាតិនេះឲ្យមានភាពរឹងមាំឲ្យមានសិទ្ធិសេរីភាពពេញលេញក្នុងការទំនាក់ទំនងគ្នាសម្ដែងមតិធ្វើសេចក្តីសម្រេចធ្វើសេចក្តីសម្រេចប្រកបដោយតម្លាភាពហើយនឹងមានប្រសិទ្ធភាពធ្វើសក្តីសម្រេចឲ្យឆាប់រហ័សឲ្យទាន់ពេលវេលាអញ្ចឹងហើយបានក្បាលម៉ាស៊ីននៃចលនាសង្គ្រោះជាតិអាចធ្វើការបានយ៉ាងជឿនលឿនមានប្រសិទ្ធភាពហើយមិនជាប់គាំងដូចសប្តាហ៍ទេអាដាមសំរងស៊ីនឹងខ្លាយទៅជាក្បាលម៉ាស៊ីននៃចលនាសង្គ្រោះជាតិនេះទេយើងនឹងធ្វើសក្តីសម្រេចរួមពីព្រោះសក្តីសម្រេចនេះសំខាន់ណាស់យើងមិនត្រូវនិយាយក្រាន់តែពីការចលនាបង្កើតចលនាសង្គ្រោះជាតិចលនាថ្មីនេះទេអ្វីដែលសំខាន់គឺយុទ្ធសាស្ត្រថ្មីយើងត្រូវតែមានយុទ្ធសាស្ត្រថ្មីយុទ្ធសាស្ត្រនេះគឺយើងត្រូវតែជំរុញឲ្យមានការផ្លាស់ប្ដូរដាច់ខាតនៅឆ្នាំ2018នេះយុទ្ធសាស្ត្រថ្មីនេះគឺយើងឈប់ដើរតាមអ្វីដែលលោកហ៊ុនសែនកំណត់ឲ្យយើងដើរយើងឈប់លេងលបែងដែលលោកហ៊ុនសែនកំណត់ឲ្យយើងលេងយើងអត់មានការជឿជាក់លើលបែងដែលលោកហ៊ុនសែនគាត់ម្ដងអញ្ចេះម្ដងអញ្ចោះបាតដៃខ្នងដៃគឺយើងមិនអាចធ្វើអញ្ចឹងទៀតទេយើងត្រូវតែមានយុទ្ធសាស្ត្រថ្មីមួយគឺតស៊ូដណ្ដើមយកជ័យជំនះផ្ដាច់ប្រត់នៅឆ្នាំ2018នេះអាដាមនៅពេលដែលអាដាមបានលើកពីលបែងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះធ្វើឲ្យខ្ញុំនឹកឃើញថានៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាតឡាការកំពូលឲ្យរំលាយគណៈបក្សសង្គ្រោះជាតិឲ្យបានមួយរយៈលោកហ៊ុនសែនក៏ប្រលយពាក្យថាគាត់ប្រាប់យកបុណ្យទៅចុះគឺហេតុអីក៏ធ្វើត្បិតតែរៀបរៀងមិនអោយអ្នកនយោបាយ118អ្នកធ្វើនយោបាយ5ឆ្នាំក៏ដោយចុះអាចបង្កើតគណៈបក្សមួយផ្សេងបានទៀតតើដើម្បីចូលរួមការបោះឆ្នោតដោយប្រមូលយកអ្នកស្នេហាសង្គ្រោះជាតិអ្នកគាំទ្រសង្គ្រោះជាតិនឹងបង្កើតគណៈបកថ្មីមួយទៀតតើនេះអាចចូលក្នុងលបែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេចលនាសង្គ្រោះជាតិនេះអាចក្លាយទៅជាគណៈបកហើយចូលទីបំផុតចូលសោកលោកហ៊ុនសែនទេបើយើងទៅបង្កើតគណៈបកណាថ្មីមួយទៀតគឺយើងលេងលបែងដែលលោកហ៊ុនសែនកំណត់ឲ្យយើងលេងដូចខ្ញុំទើបតែបញ្ជាក់បាញ់មិញគឺយើងត្រូវតែរៀបចំអនុវត្តយុទ្ធសាស្ត្រថ្មីមួយបើយើងទៅបង្កើតគណៈបកណាទោះជាយកគណៈបកដែលមានមកដូចជាគណៈបកភ្លើងទៀនអតីតគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សបើយកគណៈបកនោះយកមកប្រើប្រាស់ទៀតឬមួយបង្កើតគណៈបកណាថ្មីទៀតនឹងយើងលេងដបាយលោកហ៊ុនសែនណាពីព្រោះលោកហ៊ុនសែនគាត់ឲ្យយើងបង្កើតគណៈបកអញ្ចឹងទៅយើងគាត់ជំរុញឲ្យយើងបង្កើតផងតែបើគណៈបកយើងខ្លាំងពេលណាអាចក្លាយទៅជាគ្រោះថ្នាក់សម្រាប់គាត់គាត់នឹងរំលាយទៀតអញ្ចឹងយើងនឹងលេងតបែងនឹងដល់ណាទៀតយើងត្រូវតែទៀមទាត់ដាច់ខាតត្រូវតែគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិតែមួយគត់ត្រូវតែមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតពេលណាយើងសម្រេចគោលដៅយើងនេះបានហើយគឺដោះលែងលោកប្រធានកឹមសុខាឲ្យប្រជាពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពពេញលេញឲ្យមានការរៀបចំការបោះឆ្នោតពិតប្រាកដជឿជាក់បានដែលមានការចូលរួមពីគណៈបកសង្គ្រោះជាតិពេលនោះចលនាសង្គ្រោះជាតិបញ្ចប់ទួលនីតិរបស់ខ្លួនត្រឹមតែប៉ុណ្ណោះគឺចលនាសង្គ្រោះជាតិនឹងរំលាយខ្លួនឯងហើយពួកយើងដែលចេញមកពីគណៈបកសង្គ្រោះជាតិមកបង្កើតចលនាសង្គ្រោះជាតិនេះយើងនឹងវិលត្រឡប់ទៅគណៈបកសង្គ្រោះជាតិវិញយើងទៅដឹកនាំឬទៅជួយចោកជួយចែវក្នុងជួរគណៈបកសង្គ្រោះជាតិដើម្បីជំរុញឲ្យគណៈបកសង្គ្រោះជាតិទទួលបានជ័យជំនះដូច្នេះសូមផ្ដាំទៅលោកហ៊ុនសែនវិញកុំយល់សប្តិកុំនឹកស្មានថាពួកយើងជាអ្នកស្នេហាជាតិជាអ្នកប្រជាធិបតេយ្យចាញ់បោកគាត់ធ្វើតាមអ្វីដែលគាត់
ចង់ឲ្យយើងធ្វើទៅបង្កើតគណៈបកអីណាថ្មីមួយលេងសើចបង្កើតទៅគាត់យកតឡាការអាយ៉ងរបស់គាត់មករំលាយគណៈបកយើងជាថ្មីទៀតអត់ទេយើងត្រូវតែការពារគណៈបកសង្គ្រោះជាតិដាច់ខាតយើងនឹងវិលត្រឡប់ទៅគណៈបកសង្គ្រោះជាតិវិញហើយនឹងជំរុញឲ្យគណៈបកសង្គ្រោះជាតិទទួលបានជ័យជំនះជ័យជំនះគណៈបកសង្គ្រោះជាតិគឺជាជ័យជំនះលទ្ធិប្រជាធិបតេយ្យជាជ័យជំនះប្រជារាស្ត្រខ្មែរទាំងមូលបាទដូច្នេះខ្ញុំគ្រាន់តែចង់បញ្ជាក់ឡើងវិញថាចលនាសង្គ្រោះជាតិនេះគ្មានពេលណាមួយខ្លាយទៅជាគណៈបកគ្មានពេលណាមួយជំនួសគណៈបកសង្គ្រោះជាតិហើយគ្មានពេលណាមួយនឹងទៅចូលរួមបោះឆ្នោតតាំងនាមជាចលនាសង្គ្រោះជាតិនេះនៅឆ្នាំ2018ឬមួយនៅអាណត្តិណានោះទេត្រឹមត្រូវណាលោកជុនច័ន្ទវត្តបញ្ជាក់ម្ដងទៀតអ្វីដែលខ្ញុំទើបតែនិយាយអំបញ្ញមិញគឺថាគោលបំណងគោលដៅរបស់ចលនានេះគឺគ្រាន់តែបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមក្នុងការបោះឆ្នោតហើយបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិទទួលបានជ័យជំនះពេលនោះយើងអស់ត្រូវការចលនាទៀតហើយចលនាគឺអាចរំលាយហើយត្រូវរំលាយខ្លួនឯងមិនចាំបាច់មានវត្តមានចលនាទៀតទេគឺពេលនោះមានតែវត្តមានគណៈបកសង្គ្រោះជាតិតែមួយគត់តំណាងឲ្យអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យដើម្បីចូលរួមក្នុងការបោះឆ្នោតតតាំងជាមួយនឹងគណៈបកកាន់អំណាចសប្តាហ៍តើលោកសំរងស៊ីអាចនឹងមានការសង្ស័យច្រើនណាស់ជាការពិតលោកសំរងស៊ីបានជ្រាបហើយនៅក្នុងគណៈបកសង្គ្រោះជាតិនឹងធ្វើត្បិតតែបកកើតគណៈបកសង្គ្រោះជាតិនេះមែនក៏ប៉ុន្តែវាកើតចេញពីការបូកចូលរួមរវាងគណៈបកសំរងស៊ីអតីតគណៈបកភ្លើងទៀនជាមួយនឹងគណៈបកសិទ្ធិមនុស្សដែលដឹកនាំដោយលោកកឹមសុខាធ្វើត្បិតតែបូកបញ្ចូលគ្នាហើយក៏ដោយចុះក៏នៅមានអ្នកក្រុមអ្នកគ្រប់គ្រងលោកសំរងស៊ីនៅមានអ្នកគ្រប់គ្រងលោកកឹមសុខានៅពេលដែលចលនាសង្គ្រោះជាតិនេះបកកើតឡើងមួយក្រុមអ្នកដែលមាននិន្នាការគ្រប់គ្រងលោកកឹមសុខានឹងចាប់ផ្ដើមសង្ស័យថាក្រៃលោកសំរងស៊ីបកកើតចលនាសង្គ្រោះជាតិនេះដើម្បីជាការបែងជើងលោកកឹមសុខាពេលនេះដែលកំពុងទៅជាប់ពន្ធនាគារហើយអាចនឹងឈានទៅចរចាជាមួយលោកហ៊ុនសែននេះជាដើមតើលោកព្យាយាមពន្យល់ទៅខាងក្រមម្ខាងទៀតនៃគណៈបកសង្គ្រោះជាតិដែរប៉ុន្តែអ្នកនិយមលោកកឹមសុខានឹងដើម្បីឲ្យគាត់បានយល់នឹងបែបណាខ្លះបាទសូមអ្នកនិយមលោកកឹមសុខាកុំចង្អៀតចង្អល់សូមតាមដានមើលប្រតិកម្មលោកកឹមសុខាខ្លួនឯងពីព្រោះឥឡូវយើងពិបាកធ្វើការណាស់ពីព្រោះលោកកឹមសុខានៅជាប់ក្នុងកណ្ដាប់ដៃគេនៅពន្ធនាគារពិបាកតាក់ទងគាត់តែបើមានមជ្ឈុលបាយណាមួយឲ្យគាត់បង្ហាញទឹកចិត្តរបស់គាត់ខ្ញុំជឿជាក់ថាលោកកឹមសុខានឹងសម្ដែងការគ្រប់គ្រងពីព្រោះគ្រប់គ្រងចំពោះគណៈចំពោះចលនាសង្គ្រោះជាតិពីព្រោះលោកកឹមសុខានឹងយល់ខ្លួនឯងថាគណៈបកសង្គ្រោះជាតិมันអាចធ្វើការអ្វីបានដោយមានប្រសិទ្ធភាពទេពីព្រោះខ្លួនគាត់ជាប្រធានក្នុងកណ្ដាប់ដៃគេយើងថាត្រូវគេចាប់ធ្វើជាចំណាប់ខ្មាំងក៏បានដែរតើចំណាប់ខ្មាំងអាចធ្វើសក្តីសម្រេចអ្វីបានអញ្ចឹងហើយមានវិធីឲ្យលោកកឹមសុខាសម្ដែងទឹកចិត្តរបស់លោកតាមប្រើពាក្យពេចន៍ណាគួរឲ្យយើងយល់ថាលោកកឹមសុខាច្បាស់ជាគ្រប់គ្រងការបង្កើតចលនាគណៈបកសង្គ្រោះជាតិនេះពីព្រោះខ្ញុំសូមបើកដោយថាជួនជាដំរីខ្លះថាគណៈចលនាសង្គ្រោះជាតិនេះនឹងធ្វើអ្វីខ្លះដែលគណៈបកមិនអាចធ្វើបានចលនាអ្វីខ្លះអែដងបាទដូចជាអំពីមនីវឲ្យប្រជាបរតធ្វើបាតកម្មឲ្យកម្មករធ្វើកោតកម្មឲ្យប្រជាបរតខ្មែរងើបឈរផុសផុលតោះវ៉ាទៀមទាសិទ្ធសេរីភាពពីព្រោះមិនមែនតែប្រជារាស្ត្រខ្មែរទេសហគមន៍អន្តរជាតិគេមិនសុខចិត្តទេឲ្យលោកហ៊ុនសែនធ្វើអ្វីបានតាមចិត្តដូចសពថ្ងៃនឹងមានទណ្ឌកម្មកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅមកលើរដ្ឋាភិបាលលោកហ៊ុនសែនហើយបើអាចប៉ះពាល់ដល់ជីវភាពរបស់ប្រជាពលរដ្ឋត្រូវយល់ច្បាស់ថាការប៉ះពាល់នេះការលំបាកនេះគឺមិនមែនដោយសារសំរងស៊ីមិនមែនដោយសារកឹមសុខាមិនមែនដោយសារគណៈបកសង្គ្រោះជាតិមិនមែនដោយសារចលនាសង្គ្រោះជាតិទេគឺដោយសារទង្វើអាក្រក់របស់លោកហ៊ុនសែន
លោកហ៊ុនសែននឹងហើយដែលធ្វើឲ្យប្រជារាស្ត្រខ្មែរជួបការលំបាកដោយសារទង្វើអាក្រក់របស់គាត់ហើយលោកហ៊ុនសែនចង់ចាប់ប្រជារាស្ត្រខ្មែរធ្វើជាចំណាប់ខ្មាំងគាត់ថាអន្តរជាតិដាក់ទណ្ឌកម្មគាត់ឲ្យប្រជារាស្ត្ររងគ្រោះជំនួសគាត់ឲ្យប្រជារាស្ត្ររងគ្រោះដោយសារគាត់សូមប្រជារាស្ត្រជាពិសេសកម្មករបើបាត់បង់ការងារសូមតវ៉ាឲ្យលោកហ៊ុនសែនបដូរនយោបាយរបស់គាត់ឲ្យលោកហ៊ុនសែនបញ្ឈប់អំពើអាក្រក់របស់គាត់ដើម្បីឲ្យប្រជារាស្ត្រខ្មែរបានសុខអញ្ចឹងចលនាសង្គ្រោះជាតិនិងអំពាវនាវឲ្យប្រជាពលរដ្ឋងើបឈរតវ៉ាក្នុងទ្រង់ទ្រាយធំហើយទន្ទឹមនេះយើងក៏សូមអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធឲ្យយោធាឲ្យនគរបាលសូមកុំស្ដាប់បញ្ជាពីជនផ្ដាច់ការបើជនផ្ដាច់ការបញ្ជាឲ្យបាញ់ប្រហារសម្លាប់ប្រជាពលរដ្ឋស្រោតត្រង់គ្រាន់តែគ្នាទៀមទាឲ្យមានសេរីភាពឲ្យលោកហ៊ុនសែនបញ្ចប់អំពើអាក្រក់របស់គាត់សូមកុំឲ្យកងកម្លាំងប្រដាប់អាវុធបាញ់ប្រហារមកលើប្រជាពលរដ្ឋអាដាមខ្ញុំបាទនៅឆ្ងល់ចំណុចនេះនៅពេលដែលសភាពការក្រោយការបោះឆ្នោតឆ្នាំ2013នៅពេលដែលមនុស្សម្នាគ្រប់គ្នាជាងកលាស់នគរអ្នកដែលបោះឆ្នោតនឹងគឺថានាំគ្នាមកធ្វើបាតកម្មជាមួយនឹងគណៈបកសង្គ្រោះជាតិទៀមទីឲ្យហ៊ុនសែនអើយចុះចេញទៅទៀមទីយុទ្ធធរសិលឹកឆ្នោតដែលមានការដឹកនាំពីគណៈបកសង្គ្រោះជាតិតែម្ដងនៅពេលដែលចលនាកំពុងតែឡើងការទៀមទីនឹងពេញបន្ទុកនឹងស្រាប់តែអាដាមដឹកដៃគ្នាចូលទៅសភាទៅអត់ព្រមធ្វើបាតកម្មតទៀតទេស្រាប់ដល់តែអពីឥឡូវនេះគេរំលាយគណៈបកសង្គ្រោះជាតិចាប់មេគណៈបកសង្គ្រោះជាតិដាក់ពន្ធនាគារមេមួយទៀតត្រូវនិរទេសខ្លួនហើយបានមកអំពាវនាវឲ្យធ្វើបាតកម្មតើអាចពន្យល់ទៅពួកគាត់យ៉ាងម៉េចវិញបានដើម្បីឲ្យពួកគាត់ងើបឈរធ្វើបាតកម្មវិញបានដោយអត់មានមេនៅពេលនេះយើងជាអ្នកប្រជាធិបតេយ្យអ្នកប្រជាធិបតេយ្យត្រូវតែជៀសវាងអំពើហិង្សាដាច់ខាតយើងទាមទារឲ្យមានការបោះឆ្នោតត្រឹមត្រូវយើងទាមទារឲ្យមានការរៀបចំគណៈកម្មការជាតិរៀបចំការបោះឆ្នោតហៅកតកោជបឲ្យមានសមាជិកភាពដែលគួរឲ្យជឿជាក់បានការទាមទាររបស់យើងនេះបានសម្រេចប៉ុន្តែលោកហ៊ុនសែនគាត់បានត្រឡប់ថយក្រោយវិញគណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺដើម្បីរៀបចំការបោះឆ្នោតឲ្យបានត្រឹមត្រូវនៅឆ្នាំ2018នេះស្រាប់តែលោកហ៊ុនសែនគាត់រំលាយគណៈបកសង្គ្រោះជាតិគឺមិនឲ្យយើងចូលរួមក្នុងការបោះឆ្នោតដូច្នេះយើងត្រូវបដូរយុទ្ធសាស្ត្រហើយយុទ្ធសាស្ត្រយើងគឺចង់ចូលរួមក្នុងការបោះឆ្នោតត្រូវរើគ្នាថារៀបចំការបោះឆ្នោតគណៈបកទាំងអស់មានតែគណៈបកសង្គ្រោះជាតិអាចចូលរួមក្នុងការបោះឆ្នោតស្រាប់តែលោកហ៊ុនសែនចាប់លោកប្រធានកឹមសុខាដាក់ពន្ធនាគាររំលាយគណៈបកសង្គ្រោះជាតិមិនអនុញ្ញាតឲ្យមេដឹកនាំគណៈបកសង្គ្រោះជាតិជាង100នាក់ធ្វើនយោបាយតទៅទៀតតើយើងចូលរួមក្នុងការបោះឆ្នោតដែរមិនគេមិនឲ្យយើងចូលរួមផងហ្នឹងអញ្ចឹងបើគេធ្វើយើងបែបហ្នឹងគេប្រព្រឹត្តអំពើអាក្រក់ដែលពិភពលោកទាំងមូលថ្កោលទោសយើងមិនអាចនៅស្ងៀមបានទេយើងត្រូវតែបដូរយុទ្ធសាស្ត្រដើម្បីធ្វើម៉េចឲ្យលោកកឹមសុខាបានរួចពីពន្ធនាគារធ្វើម៉េចឲ្យមានការបោះឆ្នោតត្រឹមត្រូវដែលមានគណៈបកសង្គ្រោះជាតិចូលរួមផងតែឥឡូវលោកហ៊ុនសែនគាត់មិនព្រមពីព្រោះគាត់ដឹងថាបើគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតគាត់នឹងចាញ់អញ្ចឹងខ្ញុំសូមឆ្លៀតឱកាសនេះអ្វីដែលលោកហ៊ុនសែនធ្វើមកលើយើងគឺបង្ហាញពីកម្លាំងរបស់យើងយើងកាន់តែខ្លាំងលោកហ៊ុនសែនកាន់តែភ័យហើយលោកហ៊ុនសែនធ្វើបាបយើងកាន់តែខ្លាំងដែរតែលោកហ៊ុនសែនធ្វើអាក្រក់ហួសហេតុយើងមិនអាចនៅស្ងៀមបានទេបើមិនអនុញ្ញាតឲ្យយើងចូលរួមក្នុងការបោះឆ្នោតហើយបានរំលាយគណៈបកយើងចាប់ប្រធានយើងដាក់ពន្ធនាគារយើងមិនអាចមានរឿងអីទៅជជែកជាមួយលោកហ៊ុនសែនទេលោកហ៊ុនសែនត្រូវដឹងខ្លួនលោកហ៊ុនសែនត្រូវតែលុបចោលវិធានការដែលគាត់បានចាត់ទាំងប៉ុន្មានត្រូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការបានឡើងវិញឲ្យមានការរៀបចំការបោះឆ្នោតត្រឹមត្រូវដោយមានគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតនោះហើយដោះលែងអ្នកទោសនយោបាយទាំងអស់បើមិនយ៉ាងដូច្នេះទេយើងនឹងមានយុទ្ធសាស្ត្រថ្មីដើម្បីបង្ខំលោកហ៊ុនសែន
ឲ្យវិលត្រឡប់ទៅសភាពការដើមវិញដោយកាលដែលយើងបានចរចាពីឆ្នាំ2014ដូច្នេះអាដាមសំរៀងស៊ីនៅតែការពារសេចក្តីសម្រេចចិត្តរបស់គណៈបកសង្គ្រោះជាតិពេលនោះដើម្បីបញ្ឈប់ការធ្វើបាតកម្មហើយចូលសភានឹងហើយអាដាមនៅតែការពារថាអាដាមបានបង្កើតចូលរួមបង្កើតកោជោបមួយដែលធ្វើឲ្យមានការបោះឆ្នោតនឹងអាចទទួលយកបានជាពិសេសការបោះឆ្នោតឃុំសង្កាត់នេះហើយគឺការបោះឆ្នោតឃុំសង្កាត់នេះហើយដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគិតថាត្រូវតែរំលាយគណៈបកសង្គ្រោះជាតិចោលហើយដូច្នេះហើយបានជាអាដាមអំពាវនាវឲ្យមានការធ្វើបាតកម្មដើម្បីទាមទាររោគយុត្តិធម៌ទាមទារឲ្យមានប្រជាធិបតេយ្យឡើងវិញបាទមិនមែនតែធ្វើបាតកម្មទេយុទ្ធសាស្ត្រយើងមានច្រើនចំណុចច្រើនយ៉ាងច្រើនរូបភាពទៀតគឺធ្វើម៉េចជំរុញឲ្យមានការផ្លាស់ប្ដូរឲ្យមានការបោះឆ្នោតពីព្រោះយើងជឿថាមានការបោះឆ្នោតត្រឹមត្រូវពេលណាគណៈបកសង្គ្រោះជាតិនឹងឈ្នះពេលនោះនឹងហើយដែលជាការផ្លាស់ប្ដូរតាមបែបបទប្រជាធិបតេយ្យផ្លាស់ប្ដូរជាវិជ្ជមានយើងឃើញយើងស្គាល់ពិភពលោកទាំងមូលកត់សម្គាល់ថាលោកហ៊ុនសែនជាមនុស្សប្រិយផ្សៃដែលគ្មាននរណាអាចទុកចិត្តបានទេពីព្រោះនិយាយថាឲ្យគណៈបកសង្គ្រោះជាតិមានតួនាទីក្នុងរដ្ឋសភាខ្លួនខ្ញុំសំរងស៊ីធ្វើជាប្រធានមតិភាគតិចគឺពាក់កដាលរដ្ឋសភាតំណាងឲ្យពាក់កដាលនគរយ៉ាងតិចបើគាត់មិនលួចបន្លំសដឹកឆ្នោតទេគណៈបកសង្គ្រោះជាតិគឺមានសម្លេងគ្រប់គ្រងច្រើនលើសលប់តែឥឡូវនេះគាត់រំលាយគណៈបកសង្គ្រោះជាតិគាត់ចាប់ប្រធានគណៈបកសង្គ្រោះជាតិដាក់គុកហើយគាត់ដកតំណែងទាំងអស់យកពីគណៈរបស់គណៈបកសង្គ្រោះជាតិយកទៅចែកឲ្យខ្លួនគាត់នៅចំពោះក្រមប្រឹក្សាឃុំសង្កាត់ហើយឲ្យចែកទៅគណៈបកណាតូចតាចដែលគ្មានបានទទួលកៅអីតែមួយក៏គ្មានដែរតែក្រំតែអែបអបគាត់គ្រប់គ្រងគាត់គាត់ចែកកៅអីរដ្ឋសភាដោយគេចែកស្គរក្របទៅឲ្យកូនក្មេងពិភពលោកទាំងមូលគេកោលទោសគេថាអីក៏ប្រីផ្សៃយងខ្នងដូច្នេះមិនមែនតែយើងទេគឺកម្លាំងអ្នកប្រជាធិបតេយ្យនៅប្រទេសកម្ពុជាត្រូវចាប់ដៃជាមួយនឹងសហគមន៍អន្តរជាតិសហគមន៍អន្តរជាតិគេមិនដែលគ្រប់គ្រងចលនាប្រជាធិបតេយ្យដល់កម្រិតដោយសពថ្ងៃនេះគេឃើញលោកហ៊ុនសែនធ្វើអាក្រក់ពេកបានគេសម្រេចចិត្តគ្រប់គ្រងចលនាប្រជាធិបតេយ្យអ្នកដែលទៀមទាឲ្យមានការបោះឆ្នោតត្រឹមត្រូវចលនាប្រជាធិបតេយ្យអ្នកដែលទៀមទាឲ្យមានការបោះឆ្នោតត្រឹមត្រូវនេះដែលមានភាពខ្លាំងក្លាជាងគេពេលនេះគឺចលនាសង្គ្រោះជាតិតែម្ដងអាដាមប្រើពាក្យមិញជួនកាលប្រើពាក្យចលនាសង្គ្រោះជាតិជួនកាលប្រើពាក្យចលនាប្រជាធិបតេយ្យហេតុអីបានជ្រើសរើសយកចលនាសង្គ្រោះជាតិឲ្យស្តៀងនឹងគណៈបកសង្គ្រោះជាតិហេតុអីក៏មិនប្រើឈ្មោះផ្សេងទៀតដោយអាដាមជួនកាលប្រើឆ្លាស់ចុះឆ្លាស់ឡើងប្រើជាចលនាប្រជាធិបតេយ្យទៅវិញហេតុអីបានមិនបានសម្រេចចិត្តថាយកចលនាសង្គ្រោះជាតិនេះមិនមែនតែឈ្មោះទេគឺបេសកកម្មបេសកកម្មសង្គ្រោះជាតិមានបងប្អូនយើងច្រើនមជ្ឈដ្ឋានគ្រប់នានាការនយោបាយក៏គេដឹងថាជាតិយើងកំពុងតែលិចលង់ហើយគេក៏ចង់ចូលរួមក្នុងបេសកកម្មសង្គ្រោះជាតិនេះដូច្នេះជាហោទង់មួយដែលអាចប្រមូលអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យនឹងគឺសង្គ្រោះជាតិពីព្រោះយើងចង់សង្គ្រោះជាតិទាំងអស់គ្នាគណៈបកសង្គ្រោះជាតិបានខិតខំសង្គ្រោះជាតិតាមអ្វីដែលអាចធ្វើទៅបានតាំងពីឆ្នាំ2013 2014បួន2015 2016ដល់2017នេះដល់គេរំលាយគណៈបកសង្គ្រោះជាតិទៅគេធ្វើឲ្យយើងជួបការលំបាកយើងត្រូវតែរកក្របខណ្ឌថ្មីមួយក្របខណ្ឌដែលគេមិនអាចធ្វើឲ្យយើងបានគេមិនអាចប៉ះពាល់ចលនាបានពីព្រោះចលនានេះគឺបាត់បាយចលនានេះទលំទលាយអត់មាននរណារំលាយចលនាបានទេគេរំលាយគណៈបកបានតែគ្មាននរណារំលាយចលនាបានទេដូច្នេះចលនាសង្គ្រោះជាតិនេះគឺក្របខណ្ឌថ្មីមួយប៉ុន្តែបេសកកម្មដដែលបើមានហើយខ្ញុំជឿថាមានអ្នកដែលចង់ចូលរួមបេសកកម្មសង្គ្រោះជាតិនេះដោយមិនចង់ចូលរួមក្នុងគណៈបកណាមួយគឺអាចចូលរួមក្នុងចលនាសង្គ្រោះជាតិតែម្ដង
อาดอมมีนภาษาทาคมีนนาอายปะปอลจอลนานิบานเติมๆนึงอาดอมมีนภาษาแบบนี้สมาชิกมือรูประบบคณะปะสังครุชิตให้ได้แนะนิยมหรือลูกคำสุขาคือมีนลูกยามปุญญรัตน์เอเจดามลูกบานปรุยบรมทาตามปิดจอลนานี้คือกันติดฟื้อไอ้ลูกคำสุขานั่งกันแต่จอบปุญตเนียกีนั่งกันเดียวให้ฟื้อไอ้เนี่ยได้ความตัวคณะปะสังครุชิตนั่งกันแต่ฟื้อไอ้กีฟื้นตุกบกมันเองไปแทนติดตาอาดอมบอสไรจำเลยยังแบบนั้นได้ปะเบื้องอัตมีนจารณาสังครุชิตก็กินเนยแต่ฟื้นตุกบกมันเองขณะปะสังครุชิตอันจังอะไรนี่ตาเยื่อสกจัดเอาใดก้มทเวไอตุกขณะปะสังครุชิตตรมตายปะปนังเอาเมียนได้ขณะปะสังครุชิตมวยคือเยื่อมันไอเงือบมุกรวยเต้คือกีปัดจุ่มเป็นยังหายหายประเทียนเยื่อจอบปุ่นตะเนกี้มันดังเจอทั่วไอ้กาดิเปย์ได้ยิงเต้าทั่วเอาไว้มวยคลั่งตาเนี่ยนาเห็นตาหลุดกรมสกาเห็นประกาศเห็นอ่ำเปลี่ยนิ่วปีปนตะเนกี้ถ้าเอาไปเจียรีบ้าเบาเอาไปเจียรีทั่วปฏิกรรมเอากรรมก็ทั่วกฏกรรมเอากองกำลังประดับอาวุธกรมสตับบนเจียปุชนประกาศเอากองกำลังประดับอาวุธช่อคางไปเจียรีกรมช่อคางปุชนประกาศตาหลุดกรมสกาเห็นอ่ำเปลี่ยนิ่วแบบนั้นเด้ตาคณะดักน้อมคณะปะซองครูเชียดนาเซนเทียดเฮียนอำเภอเมืองแบบนั้นเถอะเขียนทางอัดเฮียนเน่อะไรนี่โดยเฉียร่วงสงัดหรือเงี้ยตายเต้ามันดังหน้าสับหน้าถ้าจำสับลูกกำศข้าจำบัญชีลูกกำศข้าแต่ก็ลูกกำศข้าบัญชีอย่างไม่ปีปนตันเนี่ยเขี้ยงหายจึงจังช่วยลูกกำศข้าเอาเจ้งปีปนตันเนี่ยเขี้ยงเอาบ้านฉับให้เหมือนช่วยแต่ลูกกรรมสกาที่ช่วยเนี่ยตุ๊นโยบายดอกเตี้ยเนี่ยตุ๊เหมือนเนี่ยสกาด้วยลูกใส่เต็มวันนี้เรื่องใดทลีเรื่องบังกะเรื่องไอ้นี่ก็ต้องช่วยก่อนก่อนเหมือนเชื่อสมาชิกคณะปะที่ได้ยื่นเตยใจช่วยก่อนให้ช่วยก่อนขนมจู่จารณาคือมีนประเสริฐเพียบเชียงให้ไอ้ทวีกาบานจารณ์เชียงให้จารณานี่ยังเชื่อท่าหนึ่งพระดอสักได้สังคมหลังหนึ่งเอาเนี่ยความตรอคณะปะสังครุจิตพระดอสันตุทำไมมุ้ยเอาการเงี้ยระบายเยิ้มได้ยิ้มบานเทือขนมจั่วคณะปะสังครุจิตแต่การเงี้ยนึกวิจุบกาหลุมมะเบียมันอายเติมมุกเลื่อนโดยฉะนั้นยิ้มเติมแต่บรรต่อการเงี้ยนี่ขนมกรอบคันทำไมมุ้ยคือกรองพระจัลนาสังครุจิตบาดขยมจับอารมณ์ปีจำนวนอาดัมต่อติดนี่สมนุษย์ได้แตะตรงแต่หนึ่งตากาบุ๋มพอบุ๋มพลเอาการฝึกปฏิกรรมเอาฝึกกฎกรรมหรือขนมจำนอมกรรมกอไอจะดาวนึงให้หนึ่งขนมกาได้บุ๋มพอบุ๋มพลเอากองกำลังประดับอาวุธนึงกลุ่มสตับบัญชีเมย์ดักนอมในขนมปฏิกรรมปัจจัยได้ลูกสามถึงสี่ให้ทำเมย์ดักนอมประดับกาไอจะดามตาเนี่ยนาเต้เนี่ยเต้บุ๋มพอบุ๋มพลหรือมุ้ยก่อนในปีได้กาประกาศจัลนาในจิพลกาปังไฮกบาลมาซินจิพลการในไงที่มาเผยผมใบแค่มากราคางบุกนี้หนึ่งปังไฮสมาสเพียบเมดักนอมในประเทศกัมพูชาได้ปนบัสเซนจิมีนกาปังไฮกบาลมาซินดักนอมในขนมประเทศได้มันคลายดูนิยรามไตรฮุนแซนฟุตุกบกมันเองจับปูกวดดักตุกกุกติดเต้ยื้อปังไฮใต้กบาลมาซินได้ใต้ยื้อเรียบจำรัชนาสัมปันระบายยื้อยื้อเรียบจำบันไดระบายยื้อเราโคตรดอลมูลฐานถนัดภูมิคุ้มอันจังยื่นหนึ่งบันไดนี้หนึ่งมีชิมุเต้บันไดนี้มันจำบัดเจงมุกเต้กรอนแต่ดังสมกอลคเนียท่ายื่นทเวกาเอาจอลนายื่นทเวกาจีมวยจอลนาสองครูจิตเบื่อยื่นในขนมจู่กระนาปะกระนาปะกิท่าเอาแต่ยื่นเฮียนเจงชั่วกระนาปะเลือกพระกระนาปะโดยเฉพาะก็เลือกรูปทอดขย่มบันต่างบ้านพ่อตมร้อมแต่เลือกพระกระนาปะอันนั้นคือมีนเละรอเรื่องยืงแต่ยืงมันจะไม่เลือกพระคณะปะได้ยืงสมกอลคณียืงยืงแต่ตัวการแนะนำปีกบาลมาสิ้นจารณาสองครูจิตสมนุจงกรอยบกชมอาดัมตาจารณานี่
នឹងដើរតួជំនួសគណៈបកសង្គ្រោះជាតិទេក្នុងការធ្វើយុទ្ធនាការជាមួយនឹងអន្តរជាតិដើម្បីដាក់គំនាបចំមុខទៅលើមន្ត្រីរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬមួយក៏នៅតែគណៈបកសង្គ្រោះជាតិទេក្នុងការធ្វើយុទ្ធនាការជាមួយអន្តរជាតិនេះបើមានថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិណាអាចធ្វើសកម្មភាពដើម្បីជំរុញឲ្យដោះលែងលោកកឹមសុខាឲ្យមានការបោះឆ្នោតត្រឹមត្រូវធ្វើទៅធ្វើទន្ទឹមគ្នាអត់មានអីខុសទេផ្ទុយទៅវិញតែខ្ញុំជឿថាក្នុងក្របខ័ណ្ឌថ្មីចលនាយើងមានសិទ្ធិសេរីភាពពេញលេញយើងមានឋានៈដឹកនាំដែលមានសេរីភាពអត់មានអាណាជាប់ពន្ធនាគារអត់មានទៅចាំបញ្ជាពីនរណាហើយមិនដឹងថាឥឡូវនេះនរណាអាចធ្វើសក្តីសម្រេចជំនួសទទួលបណ្ដាំពីនរណាវាដូចជានិយាយឲ្យចាំពាក្យសាមញ្ញថាវារញ៉េរញ៉ៃដូច្នេះយើងត្រូវទៅរៀបចំឲ្យមានក្បាលម៉ាស៊ីនមួយដ៏ច្បាស់លាស់ដ៏រឹងមាំដែលម្នាក់ម្នាក់មានសេរីភាពមានលទ្ធភាពធ្វើសក្តីសម្រេចជាមួយគ្នាយ៉ាងពេញលិញប្រកបដោយប្រសិទ្ធភាពផងហើយឲ្យឆាប់រហ័សឲ្យទាន់ពេលវេលាផងអាដាមមិនខ្លាចខាងអន្តរជាតិមានការភ័ន្តច្រឡំទេមិនដឹងថាតើតកតងទៅខាងគណៈបកសង្គ្រោះជាតិឬចលនាសង្គ្រោះជាតិអីហ្នឹងទេតើធ្វើបែបណាដើម្បីឲ្យអន្តរជាតិអាចទទួលយកបាននៅចលនាសង្គ្រោះជាតិនេះគេមើលភាពស្របច្បាប់លក្ខណៈតំណាងប្រជាពលរដ្ឋដែលគេឲ្យតម្លៃតើតើយើងតំណាងឲ្យប្រជាពលរដ្ឋខ្មែរមួយចំនួនធំគួរឲ្យទទួលស្គាល់គួរឲ្យកត់សម្គាល់យើងនឹងឃើញតំណាងរាស្ត្រតំណាងរាស្ត្រមកពីគណៈបកសង្គ្រោះជាតិយ៉ាងតិចខ្ញុំថាយ៉ាងតិចពាក់កណ្ដាលនឹងគ្រប់គ្រងចលនាដូច្នេះយើងមិនចាំបាច់ឲ្យតំណាងរាស្ត្រទាំងអស់ទេពីពួកខ្ញុំក៏យល់អ្នកខ្លះក៏មានការភ័យខ្លាចក្នុងជួរគណៈបកសង្គ្រោះជាតិក៏ភ័យហើយបើមកក្នុងជួរចលនាសង្គ្រោះជាតិក៏ភ័យដូច្នេះឲ្យពួកគាត់នៅស្ងៀមក៏បានដែរតែអ្នកណាដែលហ៊ានចេញមុខគឺចេញមុខមកបង្ហាញខ្លួនជាអ្នកដឹកនាំចលនាសង្គ្រោះជាតិហើយសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អញ្ចឹងដែរ 5,000 អ្នកជាងនោះអ្នកខ្លះគ្នាខ្លាចក៏ខ្លាចទៅប៉ុន្តែអ្នកខ្លះដែលទើបតែជាប់ឆ្នោតតំណាងឲ្យប្រជារាស្ត្រខ្មែរដូច្នេះមានលក្ខណៈជាតំណាងគឺមានភាពស្របច្បាប់អង់គ្លេសហៅថា legitimacy legitimacy ហ្នឹងគឺលក្ខណៈជាតំណាងដែលគេឲ្យតម្លៃដែលគេទទួលស្គាល់អ្នកទាំងអស់ហ្នឹងដែលមកចូលរួមក្នុងចលនាសង្គ្រោះជាតិហ្នឹងដែលផ្ដល់ legitimacy ភាពស្របច្បាប់លក្ខណៈជាតំណាងប្រជារាស្ត្រឲ្យមកចលនាសង្គ្រោះជាតិដូច្នេះចលនាសង្គ្រោះជាតិទៅពេលណានឹងគេឲ្យតម្លៃតាមនឹងនៅពេលនោះអគុណលោកសំរងស៊ីដែលបានផ្ដល់ការបកស្រាយចំពោះចលនាថ្មីដែលលោកបង្កើតនេះហើយខ្ញុំបាទសូមជូនពរឲ្យចលនានេះបានជោគជ័យតាមដែលលោកដាក់ផែនការបាទអគុណលោកជនច័ន្ទបុត្រហើយសូមអំពាវនាវដល់ប្រជារាស្ត្រខ្មែរសូមបងប្អូនកុំអស់សង្ឃឹមការតស៊ូរបស់យើងចូលក្នុងដំណាក់កាលចុងក្រោយដំណាក់កាលផ្ដាច់ប្រត់នៅឆ្នាំ2018នេះខ្ញុំនឹងខិតខំជាមួយនឹងអ្នកស្នាជាតិអ្នកប្រជាធិបតេយ្យអ្នកមានឧត្តមគតិដូចខ្ញុំដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរឲ្យមានការគោរពឆន្ទៈប្រជារាស្ត្រខ្មែរគោរពសិទ្ធិប្រជារាស្ត្រខ្មែរក្នុងការសម្រេចវាសនារបស់យើងទាំងអស់គ្នាបានលោកនាងទៅបានស្ដាប់បទសម្ភាសរបស់លោកជុនច័ន្ទបុតជាមួយលោកសំរងស៊ីអំពីដំណើរការបង្កើតចលនាសង្គ្រោះជាតិនិងយុទ្ធសាស្ត្រឆ្ពោះទៅរកការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរសម្រាប់យប់នេះចាប់ត្រឹមតែប៉ុណ្ណេះខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា